ផ្លូវរដូវបិណ្ឌជុំ ចាបដូនតាយំទុំដើមសង្កែ បិណ្ឌជុំឆ្នាំនឹងប្រលឹងមានស្នេហ៍ ទៅវត្តណាតែបងសុំទៅផង បិណ្ឌមួយវត្តមនី បិណ្ឌពីរវត្តថ្មី ដល់បិណ្ឌទី3ស្រីទៅជ្រោយដង បិណ្ឌ4វត្តសុំ5ព្រែកបងក6នួនល្អទៅព្រែកក្របើ បិណ្ឌទី7ទីណាកល្យាន ដូនតាចែកឋានដើររកកូនចៅ បិណ្ឌទី7ទៅគៀនស្វាយក្រៅ ជួបជុំញាតិផៅអូទឿនកងសិល ហើយឆ្នាំមួយឆ្នាំបាន7វត្ត ដូនតាប្រាកដលោកទទួលផល រួចហើយឲ្យបបវរៀងរាល់ សូមកូនចៅស្គាល់សុខសាន្តរុងរឿង។ ទឹកហូរកាត់ផ្លូវរដូវបិណ្ឌជុំ ចាបដូនតាយំទុំដើមសង្ខែ បិណ្ឌជុំឆ្នាំនឹងប្រលឹងមានស្នេហ៍ ទៅវត្តណា